ូមចុចប៊ូតុង Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃចាសសូមគោរពនិងជម្រាបសួរប្រិយមិត្តទស្សនិកជនស្វាគមន៍មកកាន់ Channel VJ សុធានៅក្នុងថ្ងៃនេះមកតាមដានព័ត៌មានថ្មីមួយដែលតាក់ទងទៅនឹងបាក់បង្ហាញទ្របរបស់កម្ពុជាតារាចម្រៀងល្បីៗលោកព្រាបសវត្តនិងលោកខេមរៈស្រីមុនលោកព្រាបសវត្តនិងលោកខេមរៈស្រីមុនបានជ្រកក្រោមដំបូលតែមួយនៃផលិតកម្មរស្មីហងមាសក្រោយពីធ្លាប់លេចឮថាតារាចម្រៀងទាំងពីរឌួងនេះធ្លាប់កាច់កងគ្នានៅក្នុងអាជីពចម្រៀងនិងការរកស៊ីពុះដីលោលក់ដណ្ដើមមួយគ្នានោះតារាចម្រៀងទាំងពីរក៏ប្រជែងទ្រព្យគ្នាដែរតាមរយៈការសង់វីឡាទិញផ្ទះទំនើបនិងទិញរថយន្តជិះមិនឲ្យចាញ់គ្នាផ្ទះវីឡារបស់តារាចម្រៀងព្រាបសវត្តនៅក្បែរផ្សារទួលគោកនោះត្រូវបានគេប្រមាណថាអស់ទឹកប្រាក់មិនក្រោម1លានដុល្លារឡើយព្រោះធ្វើពីក្លឹមថ្នោតសុទ្ធរយៈពេលជាច្រើនឆ្នាំទៅរួចរាល់តារាចម្រៀងព្រាបសវត្តក៏មានរថយន្តទំនើបៗចំនួន2គ្រឿងជិះឆ្លាស់គ្នាដែរនោះគឺ Range Rover និង Ford 12កៅអីតម្លៃរថយន្តទាំងពីរគឺមិនក្រោម20ម៉ឺនដុល្លារឡើយក្រៅពីនេះតារាចម្រៀងដែលឈរជើងនៅត្រនំហងមាសជាង2ទសវត្សក៏មានដីធ្លីមួយចំនួនទៀតនៅខេត្តរតនគិរីនៅក្បែរវត្តសំរោងអណ្ដែតដែលមានតម្លៃរាប់លានដុល្លារទៀតផងដោយឡែកងាកមកលោកខេមរៈស្រីមុនឯនេះវិញក៏បានសាងសង់វីឡាដ៏ប្រណិតនៅក្បែរវត្តសំរោងអណ្ដែតដែលមានតម្លៃមិនក្រោម1លានដុល្លារដែរអតីតតារាចម្រៀងផលិតកម្ម YouTube និង Sunday រូបនេះបានជិះរថយន្តទំនើបម៉ាកលុយស៊ី LX507 សេរីឆ្នាំ2008ឡើង2010តម្លៃ710,000 ដុល្លារនិងមានអង្គរៈការពារជាប្រចាំលោកខេមរៈស្រីមុនបានបើកហាងលក់ទឹកអបអរប្រេនដែលចំណាយទុនរាប់ម៉ឺនដុល្លារនិងមានដីធ្លីជាច្រើនទៀតមជ្ឈដ្ឋានមហាជនមើលឃើញថាតារាចម្រៀងព្រាបសវត្តនិងខេមរៈស្រីមុនប្រជែងគ្នាខ្លាំងខ្លាណាស់ចុងឆ្នាំ2018នេះហេតុនេះហើយបានជាគេលើកឡើងថាភ្នំមួយមិនអាចមានខ្លាពីរអញ្ចឹងមិនយូរមិនឆាប់ប្រកាសជាមានតារាណាម្នាក់នឹងចេញពីហងមាសជាក់ជាមិនខានឡើយការអះអាងបែបនេះដោយសារតែគេមើលឃើញថាក្រៅពីប្រជែងគ្នាខាងចម្រៀងពេលនេះលោកព្រាបសវត្តនិងលោកខេមរៈស្រីមុនថែមទាំងកិច្ចកងគ្នារឿងរកស៊ីពុះដីលក់ទៀតផងអញ្ចឹងតើនៅផលិតកម្មជាមួយគ្នាយ៉ាងម៉េចបានទៅប៉ុន្តែដើម្បីបង្ហាញឲ្យអ្នកកាសែតឃើញកាន់តែច្បាស់ថាតារាទាំងពីរគ្មានចំនួនរវាងគ្នានឹងគ្នានោះថ្មីៗនេះលោកព្រាបសវត្តក៏បានដឹកដៃខេមរៈស្រីមុនរកស៊ីពុះដីលោលក់រួមគ្នាដោយបោះទុនជាង20លានដុល្លារឯណោះមហាជនជាច្រើនកាន់តែភ្ញាក់ផ្អើលនៅពេលដែលតារាចម្រៀងល្បីជួមុខពីរឌួងគឺលោកព្រាបសវត្តនិងលោកខេមរៈស្រីមុនបោះទុនម្ដងដល់ទៅរាប់លានដុល្លារបែបនេះធ្វើឲ្យមានការលើកឡើងថារវាងលោកព្រាបសវត្តនិងលោកខេមរៈស្រីមុននៅឆ្នាំ2018នេះមានអ្នកណាមានទ្រព្យច្រើនជាងគេតែបើទោះបីជាយ៉ាងណាយើងមិនអាចដឹងអំពីទិន្នន័យនៃទ្រព្យសម្បត្តិតារាចម្រៀងទាំងពីរឌួងនេះឲ្យបានច្បាស់លាស់ឡើយព្រោះមានកូន3នាក់ដូចគ្នាទាំងលោកព្រាបសវត្តនិងលោកខេមរៈស្រីមុនមិនដែលនិយាយច្បាស់ពេលនេះម្នាក់ៗមានទឹកប្រាក់ប៉ុន្មានឲ្យជាក់លាក់ទេ
គ្រាន់តែដឹងថាមានជីវភាពរស់នៅធូរធារសំរម្យច្រើនប៉ុន្តែតាមរយៈការបោះទុនរកស៊ីពុះដីលោលក់ម្ដងរាប់លានដុល្លាររវាងព្រៀបសវត្តនិងលោកខេមរៈស្រីមុននេះពេលនេះបញ្ជាក់ថាតារាចម្រៀងទាំងពីរមានលុយមិនចាញ់អុកញ៉ាឡើយគឺម្នាក់ៗមានលុយក្នុងកណ្ដាប់ដៃរាប់លានដុល្លារទៅហើយបើកទុនដំបូងដែលធ្វើឲ្យតារាទាំងពីរមានលុយច្រើនបែបនេះគឺផ្ដើមចេញពីអាជីពចម្រៀងដូចគ្នាក្រៅពីលោកខេមរៈស្រីមុនលោកព្រៀបសវត្តតារាដែលត្រូវបានគេចាត់ទុកថាជាអ្នកមានទ្រព្យច្រើននៅពេលនេះមានដូចជាលោកចារិទ្ធីលោកឆៃវរៈយុទ្ធអ្នកនាងយុកចិន្តាអ្នកនាងគង់សុជាតិអ្នកនាងខាត់សុខឹមនិងអ្នកនាងកែវស្រីនាងជាដើមចាប្រិយមិត្តទស្សនិកជនចាដោយសារតែគាត់ទាំងពីរអ្នកហ្នឹងពីមុនចាច្រៀងនៅប្រតិកម្មខុសគ្នាក៏មានពាក្យចចាមអារាមថាគាត់មានការកាច់កងទាំងចម្រៀងនិងការរកស៊ីចាបន្ទាប់ពីពួកគាត់ចាប់ដៃគ្នាចាសហការគ្នារកស៊ីផ្នែកអចរណៈទ្រព្យរួមគ្នាទៅពាក្យចចាមអារាមថាគាត់កិច្ចកងគ្នាត្រូវបានសាបរលាបបន្តិចម្ដងបន្តិចម្ដងផងដែរចាក្នុងនោះយើងឃើញថាលោកព្រៀងសវត្តនិងលោកខេមរៈស្រីមុនការប្រើប្រាស់សម្ភារៈចានិងលុយបោះទុនគឺមានប្រាក់ប្រហែលគ្នាចាយើងមិនអាចវាស់ស្ទង់ឲ្យពិតប្រាកដថាចំនួនទឹកប្រាក់ឬក៏ទ្រព្យសម្បត្តិលោកខេមរៈស្រីមុនឬលោកព្រៀងសវត្តឲ្យប៉ុន្មានឲ្យជាក់លាក់នោះឡើយប៉ុន្តែបើមើលតាមខាងក្រៅគឺគាត់ទាំងពីរនាក់មានទឹកប្រាក់ប្រហែលប្រហែលគ្នាផងដែរសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមកុំភ្លេចជួយចុច Subscribe និងជួយរកកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមពី Channel VJ សុធាសូមអរគុណនិងសូមគោរពលា